នេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេជំរាបសួរលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនឹងត្រឡប់មកកម្ពុជាវិញនៅថ្ងៃច័ន្ទទី22 តុលាខាងមុខនេះទីស្តីការគណៈរដ្ឋមន្ត្រីមានទីប្រឹក្សានិងជំនួយការជាង60នាក់ស្ថានភាពទឹកចាប់ផ្ដើមស្រកខណៈរដូវកាលទឹកជំនន់បានបញ្ចប់ទាំងស្រុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅប្រទេសម៉ាល់ឌីវត្រូវពន្យាពេលកូរ៉េខាងជើងប្រកាសពីកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនបរទេសមួយចំនួនក្នុងការបង្កើតពលបច្ចេកវិទ្យាជាន់ខ្ពស់នៅក្បែរតំបន់ឧស្សាហកម្មកេសុង RFI ដោយបានជំរាបជូននៅមុននេះបន្តិចប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីនឹងវិលមកកាន់កម្ពុជាវិញនៅថ្ងៃច័ន្ទទី22 តុលាបន្ទាប់ពីដំណើរនយោបាយការទូតនៅបស្ចិមលោកនិងនៅសហរដ្ឋអាមេរិកនេះបើតាមមន្ត្រីគណៈបកសង្គ្រោះជាតិដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកនេះការត្រឡប់របស់លោកសំរងស៊ីនេះគឺនៅមុនមួយថ្ងៃនៃការធ្វើមហាបាតកម្មរយៈពេល3ថ្ងៃរបស់គណៈបកសង្គ្រោះជាតិដែលក្រុងធ្វើចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25 តុលាខាងមុខនេះដោយឡែកស្ថាប័នរដ្ឋនានាសម្រាប់រដ្ឋាភិបាលអាណត្តិទី5នេះបានតែងតាំងទីប្រឹក្សានិងជំនួយការរបស់ខ្លួនជាបន្តបន្ទាប់ទីស្តីការគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីសុកអានមានទីប្រឹក្សានិងជំនួយការសរុបជាង60នាក់នេះបើយោងតាមព្រះរាជក្រឹត្យចុះថ្ងៃទី16 តុលាការតែងតាំងទីប្រឹក្សានិងជំនួយការរបស់រដ្ឋាភិបាលក៏ដូចជារបស់ស្ថាប័នរដ្ឋនានានៅតែមានចំនួនច្រើនដដែលបើទោះបីជាមានការកាត់បន្ថយនៅក្នុងស្ថាប័នខ្លះក្តីយើងស្ដាប់ប៉ែនបូណាទីស្តីការគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីសុកអានមានទីប្រឹក្សាចំនួន51នាក់និងជំនួយការ11នាក់ដែលសរុបទាំងអស់ចំនួន62នាក់នេះបើយោងតាមព្រះរាជក្រឹត្យតែងតាំងរបស់ព្រះមហាក្សត្រចុះថ្ងៃទី16 ខែតុលាព្រះរាជក្រឹត្យដដែលនេះក៏បានតែងតាំងទីប្រឹក្សាអាជ្ញាធរអប្សរា2នាក់និងទីប្រឹក្សាបូកនឹងជំនួយការរបស់រាជបណ្ឌិតសភាដែលស្ថិតក្រោមចំណុះរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដដែលចំនួន13នាក់ផ្សេងទៀតគួរបញ្ជាក់ថារដ្ឋាភិបាលថ្មីអាណត្តិទី5របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែជារដ្ឋាភិបាលដែលមានសមាជិកភាពចាស់ភាគច្រើននិងមានមន្ត្រីកាន់តំណែងមន្ត្រីទីប្រឹក្សានិងជំនួយការច្រើនដដែលរដ្ឋាភិបាលនេះអមដោយឧបនាយករដ្ឋមន្ត្រី9រូបទេសរដ្ឋមន្ត្រី15រូបនិងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីចំនួន13រូបនេះនៅមិនទាន់រាប់រដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការដ៏ច្រើនសន្ធឹកសន្ធាប់ផ្សេងទៀតផងទេក្រៅពីនោះក៏នៅមានទីប្រឹក្សានិងជំនួយការរបស់ស្ថាប័ននីមួយៗជាច្រើនទៀតកន្លងទៅនេះការតែងតាំងទីប្រឹក្សានិងជំនួយការនិងការបែងចែកតួនាទីនៅក្នុងស្ថាប័នរដ្ឋនានាតែងទទួលរងការរិះគន់ពីបកប្រឆាំងនិងអង្គការសង្គមស៊ីវិលថាធ្វើឡើងដោយគ្មានតម្លាភាពនិងខ្វះប្រសិទ្ធភាពដែលជាការខ្ជះខ្ជាយថវិកាជាតិនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីថ្មីកាលពីថ្ងៃ25 កញ្ញាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញគោលនយោបាយកំណែតម្រង់មួយចំនួនការកាត់បន្ថយចំនួនទីប្រឹក្សានិងជំនួយការមិនចាំបាច់ក៏ជាគោលដៅរបស់រដ្ឋាភិបាលថ្មីនេះដែរយ៉ាងណាក៏ដោយគេនៅកត់សម្គាល់ឃើញថាចំនួនមន្ត្រីក្នុងតំណែងនៅតែមានច្រើនលើសពីតម្រូវការខណៈដែលប្រសិទ្ធភាពការងារមិនសូវមានប៉ុន្មាននៅឡើយទីស្តីការគណៈរដ្ឋមន្ត្រីដែលមានស្ថាប័នជាច្រើនស្ថិតក្រោមចំណុះរបស់ខ្លួននោះក៏មានមន្ត្រីទីប្រឹក្សានិងជំនួយការយ៉ាងច្រើនគួរឲ្យកត់សម្គាល់ដែរកញ្ចប់ថវិកាជាតិឆ្នាំ2014សម្រាប់រដ្ឋាភិបាលអាណត្តិទី5នេះគឺគ្មានការគាំងដំណើរឡើយបើទោះបីជាគណៈបកសង្គ្រោះជាតិនៅតែបន្តធ្វើពហិការមិនចូលរួមប្រជុំតែក៏ដោយនេះបើតាមការបញ្ជាក់របស់លោកឈៀងវុនប្រធានគណៈកម្មការកិច្ចការបរទេសនៃរដ្ឋសភាជាតិលោកឈៀងវុនបានអះអាងថាដើម្បីអនុម័តច្បាប់ថវិកានេះរដ្ឋសភាត្រូវការតែសម្លេង50+1ប៉ុណ្ណោះអំពីគ្រោះទឹកជំនន់នៅកម្ពុជាមន្ត្រីធនធានទឹកបានឲ្យដឹងថាទឹកជំនន់ទន្លេមេគង្គនិងជំនន់ទឹកភ្លៀងដែលបានជន់លិចខេត្តរាជធានីមួយចំនួនរបស់ប្រទេសកម្ពុជាអស់រយៈពេលជាង1ខែកន្លងទៅនេះបានចាប់ផ្ដើមស្រកទៅវិញហើយការស្រកស្រុតនៃទឹកជំនន់នៅពេលនេះក៏ជាសញ្ញាបញ្ជាក់ថាទឹកជំនន់បានដល់ពេលបញ្ចប់រដូវកាលរបស់ខ្លួនផងដែរខណៈការធ្លាក់ភ្លៀងចុងរដូវវស្សានឹងបន្តធ្លាក់បន្តិចបន្តួចរហូតដល់ខែវិច្ឆិកាគឹមយុទ្ធនាលម្អិតព័ត៌មាននេះ
លោកច័ន្ទយុទ្ធានាយករដ្ឋការឡៃក្រសួងធនធានទឹកនិងឧតុនិយមបានថ្លែងប្រាប់វិទ្យុបារាំងនៅថ្ងៃសៅរ៍ថាស្ថានភាពទូទៅនៃទឹកជំនន់ដែលជន់លិចនៅតាមបណ្ដាខេត្តនានាក្នុងប្រទេសកម្ពុជាមានភាពធូរស្រាលច្រើនហើយរហូតដល់ពេលនេះបើទោះបីជាទឹកនៅបន្តលិចខេត្តមួយចំនួនក៏ដោយបើតាមលោកច័ន្ទយុទ្ធាទឹកនៅបន្តលិចក្រុងសេរីសោភ័ណ្ឌនិងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយជន់លិចនៅក្នុងខេត្តកំពង់ធំក៏ប៉ុន្តែមិនមានសភាពធ្ងន់ធ្ងរនោះទេលោកបន្តថាទឹកជំនន់ទន្លេមេគង្គបានធូរស្រាលទាំងស្រុងមិនមានចំនួនបន្តទៀតទេចំណែកចំនួនទឹកភ្លៀងក៏ចាប់ផ្ដើមស្រកជាច្រើនផងនោះហើយថាទឹកជំនន់ក៏ដល់ពេលវេលាបញ្ចប់រដូវកាលរបស់ខ្លួនទាំងស្រុងផងដែរចាប់ពីពេលនេះតទៅមន្ត្រីធនធានទឹកដដែលបានបញ្ជាក់ថាជារួមស្ថានភាពអាកាសធាតុនិងទឹកជំនន់គឺបានធូរស្រាលក៏ប៉ុន្តែសម្រាប់ការធ្លាក់ភ្លៀងនៅតែបន្តតែមិនមែនភ្លៀងជាប្រព័ន្ធនោះទេគឺជាការធ្លាក់ភ្លៀងចុងរដូវវស្សាតែប៉ុណ្ណោះបើតាមលោកច័ន្ទយុទ្ធាភ្លៀងចុងរដូវវស្សាអាចនៅបន្តធ្លាក់រហូតដល់ចុងខែតុលាសម្រាប់តំបន់ខ្ពង់រាបហើយតំបន់ទំនាបកណ្ដាលនិងមាត់សមុទ្រការធ្លាក់ភ្លៀងអាចបន្តអូសបន្លាយដល់សប្តាហ៍ទី2នៃខែវិច្ឆិកាដោយឡែកលោកខ្ញុំបណ្ដាអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាគិតត្រឹមថ្ងៃសុក្រទី18ខែតុលាចំនួនមនុស្សស្លាប់ដោយសារទឹកជំនន់បានកើនឡើងដល់139នាក់លោកបន្តថាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកំពុងបូកសរុបផលប៉ះពាល់ផ្សេងៗទៀតដែលបង្កឡើងដោយទឹកជំនន់លោកអ៊ុយសំអាតប្រធាននាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយនៃកាកបាទក្រហមកម្ពុជាបានថ្លែងថាកាកបាទក្រហមកម្ពុជានិងអាជ្ញាធរតាមខេត្តបានផ្ដល់ជំនួយសង្គ្រោះបន្ទាន់ដល់គ្រួសារដែលរងគ្រោះដោយទឹកជំនន់បានប្រមាណជិត 40,000 គ្រួសារហើយនឹងបន្តសកម្មភាពជួយជាបន្តបន្ទាប់ទៀតរបាយការណ៍នានារបស់អង្គការក្រៅរដ្ឋាភិបាលបង្ហាញថាគ្រោះទឹកជំនន់នៅក្នុងឆ្នាំនេះបានប៉ះពាល់ដល់ខេត្តក្រុងចំនួន15នៃខេត្តក្រុង24ទូទាំងប្រទេសស្រូវវស្សាប្រមាណជាង 12,000 ហិកតាបានលិចលង់និងខូចខាតប្រជាពលរដ្ឋប្រមាណជាង 80,000 នាក់បានប៉ះពាល់និងសាលារៀនប្រមាណជាង 500 ខ្នងបានលិចលង់សពអាកាសយានិកកម្ពុជាជើងចាស់ដែលជួបគ្រោះថ្នាក់ធ្លាក់យន្តហោះនៅប្រទេសឡាវនឹងមកដល់កម្ពុជានៅវេលាម៉ោង 1:10 នាទីរសៀលថ្ងៃទី 19 ដុល្លារនេះយោងតាមសារព័ត៌មានចិនស៊ីនហួររដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅប្រទេសឡាវបានបញ្ជាក់ថារដ្ឋាភិបាលឡាវនិងក្រុមហ៊ុននឹងផ្ដល់សំណងដល់ជនរងគ្រោះទាំងអស់ដែលបានស្លាប់ក្នុងឧបទ្ទវហេតុធ្លាក់យន្តហោះនេះគួរជម្រាបជូនដែរថារហូតមកទល់ថ្ងៃសៅរ៍ទី 19 តុលានេះក្រុមអ្នកសង្គ្រោះឡាវបានស្រង់សាកសពចំនួន 30 ចេញពីទឹកទន្លេមេគង្គជាកន្លែងដែលយន្តហោះរបស់ក្រុមហ៊ុនអាកាសចរឡាវធុន ATR 72បានធ្លាក់កាលពីថ្ងៃពុធទី 16 តុលាបណ្ដាលឲ្យអ្នកដំណើរនិងបុគ្គលិកបម្រើការលើយន្តហោះសរុបទាំងអស់ 49 នាក់ស្លាប់បាត់បង់ជីវិតយើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសម៉ាល់ឌីវការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅថ្ងៃសៅរ៍នេះបានពន្យាពេលហើយបន្ទាប់ពីមានអន្តរាគមន៍របស់កងកម្លាំងប៉ូលីសនេះបើតាមការប្រកាសរបស់ប្រធានគណៈកម្មាធិការបោះឆ្នោតម៉ាល់ឌីវគួររំលឹកថាកាលពីជាង1ឆ្នាំមុនមានអំពើហិង្សាមួយបានផ្ទុះឡើងដើម្បីទម្លាក់មេដឹកនាំប្រទេសម៉ាល់ឌីវម្ដងរួចមកហើយអាជ្ញាធរវេណេស៊ុយអេឡាបានចាប់ខ្លួនមនុស្ស 4 នាក់ដែលជាប់ពាក់ព័ន្ធនឹងការរត់ពន្ធគ្រឿងញៀនប្រភេទកូកាអ៊ីនទម្ងន់ 1,300 គីឡូក្រាមទៅទីក្រុងប៉ារីពីរដ្ឋធានីការ៉ាកាសគិតត្រឹមថ្ងៃសុក្រម្សិលមិញអាជ្ញាធរវេណេស៊ុយអេឡាបានចាប់ខ្លួនមនុស្ស 28 នាក់ហើយដែលមានជាប់ពាក់ព័ន្ធនឹងការរត់ពន្ធគ្រឿងញៀននៅប្រទេសប៉ាគីស្ថានវិញនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោក Nawaz Sharif នឹងធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកដើម្បីជួបជាមួយសមាភាគីអាហ្វហ្គានីស្ថានក្នុងដំណើរការចរចាសន្តិភាពរវាងប្រទេសទាំងពីរបើតាមការឲ្យដឹងពីសេតវិមានបញ្ហាយុទ្ធនាការយន្តហោះគ្មានមនុស្សបើក drone ក៏ជារបៀបវារៈចម្បងមួយដែរនិយាយពីប្រទេសកូរ៉េខាងជើងនៅថ្ងៃសុក្រទី 18 តុលាកូរ៉េខាងជើងបានប្រកាសឲ្យដឹងពីការរកឃើញកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនបរទេសមួយចំនួនក្នុងការបង្កើតប៉ូលបច្ចេកវិទ្យាជាន់ខ្ពស់នៅក្បែរតំបន់ឧស្សាហកម្មកេសុងតំបន់ឧស្សាហកម្មកេសុងដែលទើបបានបើកឲ្យដំណើរការឡើងវិញកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅបន្ទាប់ពីបានបិទទ្វាររយៈពេល5ខែដោយសារតែភាពតានតឹងរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងយើងស្ដាប់គុជគុនធីរ៉ានេះជាព័ត៌មានដែលចុះផ្សាយដោយកាសែតផ្លូវការកូរ៉េខាងជើងឈ្មោះ KCNA យោងតាមកាសែតកិច្ចព្រមព្រៀងត្រូវបានរកឃើញជាមួយក្រុមហ៊ុនបរទេសមកពីអាស៊ីអាគ្នេយ៍និងមជ្ឈមបូព៌ាដើម្បីអភិវឌ្ឍតំបន់ប៉ូលបច្ចេកវិទ្យាទំនើបមួយនៅក្បែរតំបន់ឧស្សាហកម្មកេសុងក្នុងចំណោមក្រុមហ៊ុនបរទេសទាំងនោះមានមកពីប្រទេសសិង្ហបុរីឬមួយក៏កោះហុងកុងជាដើមក្រៅពីនោះគម្រោងអភិវឌ្ឍតំបន់ប៉ូលបច្ចេកវិទ្យាទំនើបក៏បានព្រមព្រៀងឲ្យមានការចូលរួមពីក្រុមហ៊ុនកូរ៉េខាងជើងមួយចំនួនក្នុង
ការស្ថាបនាផ្លូវជាតិតភ្ជាប់ពីទីក្រុងភ្យុងយ៉ាងទៅអាកាសយានដ្ឋានដោយឡែកកាសែតគ្រាន់ជើងមួយទៀតឈ្មោះរ៉ូដុងស៊ីមុនបានប្រាប់ឲ្យដឹងថារបបកុម្មុយនីសក្រុងភ្យុងយ៉ាងទើបបានរៀបចំអង្គហ្វូរុំអន្តរជាតិមួយក្នុងសប្តាហ៍នេះដោយមានការចូលរួមពីក្រុមឯកទេសមកពីសហរដ្ឋអាមេរិកចិនកាណាដានិងប្រទេសឥណ្ឌាដើម្បីនិយាយពីការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសផ្សេងៗទៀតប្រតិកម្មពីកូរ៉េខាងត្បូងអ្នកនាំពាក្យរបស់ក្រសួងបង្រួបបង្រួមកូរ៉េបានធានាថាតំបន់ពោលបច្ចេកវិទ្យាទំនើបដែលបានលើកឡើងដោយកូរ៉េខាងជើងនោះមិនមានអ្វីជាប់ទាក់ទងជាមួយតំបន់ឧស្សាហកម្មកេសុងសពថ្ងៃនេះឡើយសូមជម្រាបជូនថាតំបន់ឧស្សាហកម្មកេសុងដែលបានបង្កើតឡើងក្នុងឆ្នាំ2004គឺជាកិច្ចសហប្រតិបត្តិការរវាងបងប្អូនបង្កើតគូសត្រូវទាំងពីរសម្រាប់កូរ៉េខាងជើងតំបន់កេសុងគឺជាប្រភពចំណូលយ៉ាងសំខាន់របស់ខ្លួនបច្ចុប្បន្ននេះមានរោងចក្រសហគ្រាសកូរ៉េខាងត្បូងចំនួន123កំពុងរកស៊ីនៅទីនោះនិងផ្ដល់ការងារឲ្យបុគ្គលិកកម្មករកូរ៉េខាងជើងចំនួន 53,000 នាក់តំបន់ឧស្សាហកម្មកេសុងទើបបានបើកឲ្យដំណើរការឡើងវិញកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅបន្ទាប់ពីបានបិទទ្វារអស់រយៈពេល5ខែដោយសារតែភាពតានតឹងរវាងកូរ៉េទាំងពីរកាលពីថ្ងៃសុក្រទី18តុលាម្សិលមិញនេះរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតបានប្រកាសឲ្យដឹងថាខ្លួននឹងមិនចូលកាន់តំណែងជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅដើមឆ្នាំក្រោយនេះទេអារ៉ាប៊ីសាអូឌីតបានចោទប្រកាន់ស្ថាប័នអន្តរជាតិមួយនេះថាមានភាពលំអៀងនិងគ្មានសមត្ថភាពក្នុងការដោះស្រាយវិបត្តិនៅស៊េរីក៏ដូចជាជម្លោះរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនសេងឌីណាជូនព័ត៌មានពិស្ដាតាមធម្មតាគេឃើញថាតំណែងជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតែងតែត្រូវបានបណ្ដាប្រទេសនានាប្រណាំប្រជែងគ្នាដណ្ដើមចង់បានក៏ប៉ុន្តែអារ៉ាប៊ីសាអូឌីតវិញដែលបានជាប់ឆ្នោតរួចហើយកាលពីថ្ងៃប្រហ័សសម្រាប់អាណត្តិ2ឆ្នាំគឺ2014និង2015បែរជាបានប្រកាសបដិសេធមិនទទួលយកតំណែងនេះទៅវិញនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃសុក្រក្រសួងការបរទេសអារ៉ាប៊ីសាអូឌីតបានលើកឡើងថារបៀបធ្វើការនិងការខ្វះអព្យាក្រឹតភាពធ្វើឲ្យក្រុមប្រឹក្សាសន្តិសុខមិនអាចបំពេញភារកិច្ចរបស់ខ្លួនក្នុងឋានៈជាស្ថាប័នដែលមានការទទួលខុសត្រូវក្នុងការថែរក្សាសន្តិភាពនៅលើពិភពលោករដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតបានបញ្ជាក់ថាខ្លួនមិនអាចទទួលធ្វើជាសមាជិកស្ថាប័នអន្តរជាតិមួយដែលគ្មានសមត្ថភាពដោះស្រាយជម្លោះដ៏រ៉ាំរ៉ៃនៅដើមបូព៌ានិងមិនអាចលុបបំបាត់អាវុធនុយក្លេអ៊ែរពីតំបន់នេះបាននោះទេប្រទេសជាជំរកប្រេងកាតមួយនេះក៏បានរិះគន់ផងដែរចំពោះក្រុមប្រឹក្សាសន្តិសុខថាគ្មានសមត្ថភាពដោះស្រាយវិបត្តិស៊េរីដោយទុកបណ្ដោយឲ្យរដ្ឋាភិបាលស៊េរីបន្តកាប់សម្លាប់ប្រជាជនខ្លួនឯងគូបញ្ជាក់ថាកាលពីខែកញ្ញាកន្លងទៅនេះរដ្ឋមន្ត្រីក្រសួងការបរទេសអារ៉ាប៊ីសាអូឌីតក៏បានធ្វើពហិការមិនឡើងថ្លែងសន្ទរកថាក្នុងមហាសន្និបាតអង្គការសហប្រជាជាតិម្ដងរួមមកហើយដែរដើម្បីបង្ហាញពីការមិនពេញចិត្តចំពោះស្ថាប័នអន្តរជាតិមួយនេះដែលគ្មានសមត្ថភាពដោះស្រាយវិបត្តិស៊េរីនិងជម្លោះរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនមន្ត្រីការទូតនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលសុំមិនបញ្ចេញឈ្មោះបានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាពួកគេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះសេចក្តីសម្រេចរបស់អារ៉ាប៊ីសាអូឌីតហើយថានៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមប្រឹក្សាសន្តិសុខគេមិនដែលឃើញមានប្រទេសណាមួយដែលជាប់ឆ្នោតជាសមាជិកហើយបែរជាបដិសេធមិនចូលកាន់តំណែងបែបនេះទេរុស្ស៊ីដែលជាសម្ព័ន្ធមិត្តរបស់លោកបាសាអល់អាសាដនិងជាសមាជិកអចិន្ត្រៃយ៍ក្រុមប្រឹក្សាសន្តិសុខហើយធ្លាប់ប្រើសិទ្ធិវេតូជាច្រើនលើកក្នុងសំណុំរឿងស៊េរីបានចេញសេចក្តីថ្លែងការណ៍មួយភ្លាមៗកាលពីថ្ងៃសុក្រដែលបានរិះគន់តបទៅនឹងការចោទប្រកាន់របស់អារ៉ាប៊ីសាអូឌីតទៅលើក្រុមប្រឹក្សាសន្តិសុខជុំវិញសំណុំរឿងស៊េរីក៏ប៉ុន្តែទូគីវិញបានបង្ហាញនូវការគាំទ្រចំពោះសេចក្តីសម្រេចរបស់អារ៉ាប៊ីសាអូឌីតព្រមទាំងបានស្រែកបន្តតាមដែលបានរិះគន់ចំពោះភាពលំអៀងរបស់ក្រុមប្រឹក្សាសន្តិសុខនៅក្នុងការដោះស្រាយជម្លោះនៅក្នុងប្រទេសស៊េរីវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោករាជសាស្ត្រជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយផ្សេងទៀតដែលក្នុងនោះរួមមាននេតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរៀបចំជូនដោយសុនមេសាបន្ទាប់មកគឺជានេតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផាលើកឡើងពីសាលាក្រុងភ្នំពេញចាប់ផ្ដើមកែតម្រូវការងារដែលមានកំហុសឆ្គងពីអតីតកាលនិងនឹងចុងបញ្ចប់គឺជានេតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី19បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះ
តើក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍ជាតិសំខាន់អ្វីខ្លះកើតឡើងសូមលោកនាងអញ្ជើញស្ដាប់សិនមេសាដូចតទៅកាលពីថ្ងៃច័ន្ទទី14ដុល្លារនេះសកម្មជនដីធ្លីប្តឹងអ្នកបង្កហិង្សានៅវត្តភ្នំកាលពីយប់ថ្ងៃទី22កញ្ញាសាជាថ្មីប្រជាជនសហគមន៍បង្កក់បុរីកៃឡានិងបឹងឈូកជាច្រើនរយនាក់បានប្រមូលផ្ដុំគ្នានៅមុខក្រសួងមហាផ្ទៃដើម្បីដាក់ញត្តិប្តឹងវែងមុខជនបង្កហិង្សានៅរមណីយដ្ឋានវត្តភ្នំកាលពីយប់ថ្ងៃទី22កញ្ញាកន្លងទៅក្រៅពីដាក់ពាក្យបណ្ដឹងទៅកាន់ក្រសួងមហាផ្ទៃសកម្មជនដីធ្លីទាំងនោះក៏បានដាក់ញត្តិទៅកាន់ស្ថានទូតជប៉ុនស្ថានទូតអូស្ត្រាលីនិងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់សឿនវឌ្ឍនាដែលយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទទី14ដុល្លារនេះសកម្មជនដីធ្លីជាង100នាក់មកពីសហគមន៍បឹងកក់បរិយាកានិងបឹងឈុកបានប្រមូលផ្ដុំគ្នានៅមុខក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃច័ន្ទទី14ដុល្លារនេះដើម្បីដាក់ពាក្យបណ្ដឹងទៅកាន់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងគោលបំណងវែកមុខជនបង្កហិង្សានៅរមណីយដ្ឋានវត្តភ្នំកាលពីយប់ថ្ងៃទី22កញ្ញាកន្លងទៅមកផ្ដន្ទាទោសតាមច្បាប់បន្ទាប់ពីមន្ត្រីក្រសួងមហាផ្ទៃព្រមទទួលយកពាក្យបណ្ដឹងអ្នកតំណាងក្រុមសកម្មជនដីធ្លីចំនួន3នាក់ក៏បានចូលដាក់ញត្តិក្នុងស្ថានទូតជប៉ុនប្រចាំកម្ពុជាដើម្បីស្នើសុំអន្តរាគមន៍ពីប្រទេសជប៉ុនឲ្យជួយដោះស្រាយបញ្ហារំលោភយកដីធ្លីនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាមិនត្រឹមតែប៉ុណ្ណោះពួកគេក៏នឹងធ្វើដំណើរទៅដាក់ញត្តិនៅតាមបណ្ដាស្ថានទូតនិងអង្គការដែលផ្ដល់ជំនួយដល់កម្ពុជាដូចជាស្ថានទូតអូស្ត្រាលីនិងអង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជាជាដើមនេះបើតាមសម្ដីរបស់អ្នកស្រីទេពវណ្ណីសកម្មជនដីធ្លីមកពីសហគមន៍បឹងកក់យ៉ាងណាក៏ដោយអ្នកស្រីទេពវណ្ណីបានប្រាប់វិទ្យុបារាំងអន្តរជាតិឲ្យដឹងថាបើទោះបីជាពាក្យបណ្ដឹងត្រូវបានមន្ត្រីក្រសួងមហាផ្ទៃទទួលយកហើយក៏ដោយក៏អ្នកស្រីមិនមានជំនឿថាក្រសួងមហាផ្ទៃនឹងខិតខំស្វែងរកយុត្តិធម៌ជូនជនរងគ្រោះដែរដោយហេតុថានេះមិនមែនជាលើកទី1ឡើយដែលក្រសួងមហាផ្ទៃទទួលយកពាក្យបណ្ដឹងហើយមិនដោះស្រាយសូមបញ្ជាក់ថាហេតុការណ៍ហិង្សានៅរមណីយដ្ឋានវត្តភ្នំកាលពីយប់ថ្ងៃទី22កញ្ញាបានបង្កឲ្យសកម្មជនដីធ្លី10នាក់អ្នកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិម្នាក់និងអ្នកសារព័ត៌មានក្នុងស្រុក2នាក់រងរបួសនិងខូចខាតទ្រព្យសម្បត្តិមួយចំនួនអ្នកស្រីទេពវណ្ណីអះអាងថាជនដែលបង្កហិង្សាទៅលើប្រជាពលរដ្ឋអ្នកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនិងអ្នកសារព័ត៌មានដោយប្រើដំបងឆក់និងជំទាមក្របឃ្លីគឺជាក្រុមសមត្ថកិច្ចនិងក្រុមកងសម្ដាប់ធ្នាប់មូលដ្ឋានដែលខ្លះបានបន្លំខ្លួនស្លៀកពាក់ឯកសណ្ឋានស៊ីវិលកាលពីថ្ងៃអង្គារទី15ដុល្លារនេះពិធីគោរពព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះនរោត្តមសីហនុពុំមានវត្តមានថ្នាក់ដឹកនាំគណៈបកប្រឆាំងនោះទេស្ថាប័នជាតិរួមទាំងថ្នាក់ដឹកនាំកម្ពុជាប្រសិទ្ធភាពរដ្ឋសភានិងរាជរដ្ឋាភិបាលគ្រប់ក្រសួងមន្ទីរបានចំណាយពេលជាង3ម៉ោងដើម្បីគោរពព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះនរោត្តមសីហនុនៅវិមានតម្កល់ព្រះបរមរូបខាងកើតវិមានឯករាជ្យចំណែកឯព្រះបរមរាជវាំងវិញក៏មានព្រះរាជពិធីបុណ្យខួប1ឆ្នាំថ្វាយព្រះវិញ្ញាណក្ខន្ធព្រះបាទសម្ដេចព្រះបរមកោដ្ឋដោយមានការចូលរួមពីថ្នាក់ដឹកនាំជាតិសំខាន់និងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លីមីហួរសំឡេងត្រែតបលីឡំនិងភ្លេងពិណពាទ្យលាន់ឮនៅវិមានតម្កល់ព្រះបរមរូបសម្ដេចព្រះនរោត្តមសីហនុនៅខាងកើតវិមានឯករាជ្យក្នុងទីក្រុងភ្នំពេញចាប់តាំងពីព្រឹកព្រលឹមម៉ោង7ព្រឹករហូតដល់ម៉ោងជាង10ព្រឹកថ្ងៃអង្គារទី15តុលានេះពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាសម្ដេចព្រះនរោត្តមសីហនុត្រូវបានផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ក្នុងស្រុកគ្រប់ប៉ុស្តិ៍វិទ្យុជាតិ FM 96និងវិទ្យុជាតិវត្តភ្នំក៏បានផ្សាយបន្តផ្ទាល់ផងដែរដំបូងឡើយគឺលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំគណៈរដ្ឋមន្ត្រីថ្នាក់ឧបនាយករដ្ឋមន្ត្រីដាក់កូរ៉ោនផ្កាគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណានៅវិមានតម្កល់ព្រះបរមរូបសម្ដេចព្រះនរោត្តមសីហនុដែលបែរព្រះភ័ក្ត្រទៅទិសខាងកើតថ្នាក់ដឹកនាំរដ្ឋសភាព្រឹទ្ធសភាជាបន្តមកទៀតថ្នាក់ដឹកនាំតាមក្រសួងស្ថាប័នរបស់រដ្ឋាភិបាលនីមួយៗកាកបាទក្រហមនិងក្រមកាយរដ្ឋជាដើមបានបន្តដាក់កូរ៉ោនផ្កានិងគោរពព្រះវិញ្ញាណក្ខន្ធព្រះអង្គមួយក្រុមម្ដងចាប់តាំងពីលោកនាយរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងឧត្តមសេនីយ៍កងទ័ពប៉ូលីសជាដើមបានដើរលើកម្រាលព្រំពណ៌ក្រហមទៅកាន់ព្រះបរមរូបដោយមិនបានដោះស្បែកជើងនិងដោះមួកនៅក្នុងឯកសណ្ឋានអាវសកត្រង់អមដោយគ្រឿងឥស្សរិយយសតាមឋានានុក្រមបន្ទាប់ពីដាក់កម្រងផ្កាគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណានៅវិមានតម្កល់ព្រះបរមរូបរួចហើយថ្នាក់ដឹកនាំជាតិកម្ពុជាដែលជាថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាបានអញ្ជើញទៅចូលរួមក្នុងពិធីបុណ្យខួបគម្រប់1ឆ្នាំក្នុងព្រះបរមរាជវាំងនាព្រឹកថ្ងៃ15តុលានេះចំណែកថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិត្រូវបានលោកកម្មសុខាប្រធានស្ដីទីបានអះអាងថា
មិនបានចូលក្នុងព្រះបរមរាជវាំងដើម្បីចូលរួមក្នុងពិធីបង្សុកូលរំលឹកព្រះវិញ្ញាណក្ខន្ធថ្វាយសម្ដេចព្រះនរោត្តមសីហនុនៅព្រឹកថ្ងៃអង្គារទី15តុលានេះទេលោកកម្មសុខាអះអាងថាព្រះបរមរាជវាំងមិនបានឆ្លើយតបទៅនឹងលិខិតរបស់គណៈបកសង្គ្រោះជាតិដែលបានទូលសុំចូលរួមពិធីបុណ្យនៅក្នុងព្រះបរមរាជវាំងនៅព្រឹកថ្ងៃ15តុលានេះ RFI សូមបញ្ជាក់ថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ៗរបស់វិទ្យុបារាំងអន្តរជាតិ RFI កាលពីថ្ងៃអង្គារទី15តុលានេះដែរគណៈបកប្រជាជនកម្ពុជាបានប្រកាសធ្វើកំណែទម្រង់ការបោះឆ្នោតគណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចបានប្រកាសឲ្យដឹងជាអល់អារឹកថាខ្លួនបានបដិញ្ញាធ្វើកំណែទម្រង់ការបោះឆ្នោតនៅក្នុងការដឹកនាំអាណត្តិទី5គណៈបកកាន់អំណាចមួយនេះបានអះអាងថានឹងធ្វើវិសោធនកម្មច្បាប់មួយចំនួននិងប្រកាន់យកគោលការណ៍បើកចំហដើម្បីទទួលយកនៅអនុសាសន៍នានាទាក់ទងនឹងការបោះឆ្នោតយ៉ាងណាក៏ដោយគណៈបកប្រឆាំងនិងសង្គមស៊ីវិលបានទាមទារឲ្យមានការចូលរួមពីគណៈបកជាប់ឆ្នោតទាំងពីរដើម្បីឲ្យកំណែទម្រង់ទាំងនោះមានប្រសិទ្ធភាពពិតប្រាកដកាលពីថ្ងៃពុធទី16តុលានេះលោកហៅនំហុងនឹងដឹកនាំគណៈប្រតិភូស្ដាប់សាលដីកាឡាអេនៅថ្ងៃទី11វិច្ឆិកាតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេនឹងប្រកាសសេចក្តីសម្រេចរបស់ខ្លួនស្តីពីបញ្ហាប្រាសាទព្រះវិហារនៅថ្ងៃទី11វិច្ឆិកានេះនេះបើតាមសេចក្តីជូនដំណឹងរបស់តុលាការនេះមករដ្ឋាភិបាលកម្ពុជាលោកហៅនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានឹងដឹកនាំគណៈប្រតិភូទៅចូលរួមស្ដាប់ការប្រកាសសាលដីកាទាក់ទងនឹងការបកស្រាយសាលក្រមឆ្នាំ1962ឡើងវិញអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងបានអះអាងថាបើទោះបីជាសេចក្តីសម្រេចនោះមានលទ្ធផលយ៉ាងណាក៏ដោយក៏ភាគីកម្ពុជានឹងពិភាក្សាជាមួយភាគីថៃដើម្បីអនុវត្តសាលដីកានោះសូមរំលឹកថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ៗក្នុងសប្តាហ៍របស់វិទ្យុបារាំងអន្តរជាតិ RFI កាលពីថ្ងៃពុធទី16តុលានេះដែរសាលាក្តីខ្មែរក្រហមផ្ដើមសវនាការបសន្និដ្ឋានបិទបញ្ចប់ការពិភាក្សាដេញដោលលើសំណុំរឿង002ដំណាក់កាលទី1ដោយការគ្រោងទុកអង្គជំនុំជម្រះសាលាដំបងរបស់តុលាការខ្មែរក្រហមបានចាប់ផ្ដើមដំណើរការសវនាការបសន្និដ្ឋានបិទបញ្ចប់ការពិភាក្សាដេញដោលលើសំណុំរឿង002ដំណាក់កាលទី1នៅថ្ងៃផ្ដើមដំបូងនេះជាវេទិការបស់សហមេធាវីនាំមុខតំណាងឲ្យដើមបណ្ដឹងរដ្ឋបវេនីឡើងធ្វើសន្និដ្ឋានបញ្ចប់ក្នុងរយៈពេលពេញមួយថ្ងៃនេះសហមេធាវីនាំមុខបានលើកយកពីទុក្ខវេទនារបស់ប្រជាពលរដ្ឋខ្មែរដោយសារតែការជំនះដោយបង្ខំនៅទូទាំងប្រទេសក្នុងរបបខ្មែរក្រហមសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លីមីនហួរដែលយើងបានចាក់ផ្សាយកាលពីថ្ងៃទី16តុលានេះសវនកម្មសន្និដ្ឋានបិទបញ្ចប់ការពិភាក្សាដេញដោលលើសំណុំរឿង002ដំណាក់កាលទី1ដែលមានរយៈពេល10ថ្ងៃបានចាប់ផ្ដើមហើយនៅព្រឹកថ្ងៃទី16តុលានេះគ្រប់ភាគីបានបង្ហាញមុខក្នុងអង្គសវនកម្មរួមមានភាគីសហព្រាញ្ញាភាគីសហមេធាវីដើមបណ្ដឹងរដ្ឋបវេនីតំណាងឲ្យជនរងគ្រោះនិងសហមេធាវីការពារជនជាប់ចោទលោកនួនជានិងលោកខៀវសំផនក៏បានបង្ហាញមុខនៅក្នុងបន្ទប់សវនាការនៅព្រឹកមិញផងដែរក៏ប៉ុន្តែលោកនួនជាអាយុ87ឆ្នាំដោយសារតែមានបញ្ហាសុខភាពលោកត្រូវបានគេគ្រានាំចេញទៅបន្ទប់រងចាំបន្ទាប់ពីលោកអង្គុយក្នុងបន្ទប់សវនាការប្រមាណជា20នាទីក្នុងពេលផ្ដើមសវនាការនៅថ្ងៃទី1នៃការសន្និដ្ឋានបិទបញ្ចប់ការពិភាក្សាដេញដោលលើសំណុំរឿង002ដំណាក់កាលទី1នៅព្រឹកមិញនេះសហមេធាវីដើមបណ្ដឹងរដ្ឋបវេនីតំណាងដោយលោកមេធាវី2អង្គនិងលោកមេធាវីហុងកំសួនបានលើកឡើងពីទុក្ខវេទនារបស់ពលរដ្ឋខ្មែរដែលរងគ្រោះដោយការជម្លៀសរបស់ក្រុមខ្មែរក្រហមការជម្លៀសដោយបង្ខំពីលំនៅឋានបានកើតឡើងយ៉ាងរង្គាលនៅទូទាំងប្រទេសជាពិសេសនៅថ្ងៃទី17មេសា1975នៅភ្នំពេញខណៈដែលខ្មែរក្រហមឡើងកាន់អំណាចតាមលោកមេធាវីហុងកំសួនការជម្លៀសទាំងនោះធ្វើឡើងដោយអមនុស្សធម៌គ្មានជំនួយប្រឈមទៅនឹងជំងឺអត់ឃ្លានហើយត្រូវធ្វើដំណើរលើផ្លូវសែនឆ្ងាយដោយថ្មើរជើងនៅតាមផ្លូវទៀតសោតក៏មានមនុស្សស្លាប់រណោករណែលសហមេធាវីក៏បានលើកឡើងពីការសម្លាប់រង្គាលនៅទួលពោធិ៍ជ្រៅនៅខេត្តពោធិ៍សាត់លើទាហានលន់នល់ក្នុងនោះរាប់បញ្ចូលទាំងខ្មែរកម្ពុជាក្រោមផងដែរខ្មែរក្រោមក៏ទទួលរងនៅការជម្លៀសដោយបង្ខំនិងត្រូវសម្លាប់ក្នុងរបបខ្មែរក្រហមក្នុងសវនកម្មនៅពេលរសៀលថ្ងៃនេះក្រៅពីការស្នើសុំឲ្យតុលាការផ្តន្ទាទោសលើអតីតមេខ្មែរក្រហមសហមេធាវីក៏នឹងលើកឡើងពីការទាមទារសំណងជូនដល់ជនរងគ្រោះជាដើមបណ្ដឹងរដ្ឋបវេនីដែលមានចំនួនជាង 3800 នាក់សំណងដែលត្រូវធ្វើឡើងដោយសមូហភាពនិងជាសំណងផ្លូវចិត្តជាការកត់សម្គាល់ភាគីសហព្រាញ្ញានឹងធ្វើសេចក្តីសន្និដ្ឋានបញ្ចប់ទៅលើសំណុំរឿង002ដំណាក់កាលទី1
ដោយលើកឡើងនៅសំណើសុំផ្ដន្ទាទោសជនជាប់ចោទលោកនួនជានិងលោកខៀវសំផនដោយមានរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី17តុលាក្រោយមកនឹងដល់វេនសហមេធាវីការពារជនជាប់ចោទនិងជនជាប់ចោទលោកនួនជានិងលោកខៀវសំផនឡើងថ្លែងការណ៍យើងបន្តព្រឹត្តិការណ៍ជាតិសំខាន់ៗប្រចាំសប្តាហ៍កាលពីថ្ងៃប្រហ័សទី17តុលានេះអ្នកមានចំនួនដីធ្លីនៅបូរីកីឡាតវ៉ាឲ្យអភិបាលរាជធានីភ្នំពេញគោរពការសន្យាប្រជាពលរដ្ឋប្រមាណជាង100នាក់មកពីសហគមន៍អតីតអ្នកបូរីកីឡានិងមានការចូលរួមពីសហគមន៍បង្កប់ផងនោះបានប្រមូលផ្ដុំគ្នាតវ៉ានៅមុខសាលារាជធានីភ្នំពេញដើម្បីទាមទាររកដំណោះស្រាយដីធ្លីសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់គឹមយុទ្ធនាវាមិនមែនជាលើកទី1ទេដែលប្រជាសហគមន៍បូរីកីឡាអ្នកភូមិបង្កក់និងសហគមន៍ដីធ្លីផ្សេងៗទៀតនៅក្នុងរាជធានីភ្នំពេញបាននាំគ្នាមកតវ៉ានៅមុខសាលារាជធានីភ្នំពេញដើម្បីឲ្យថ្នាក់ដឹកនាំស្ថាប័នមួយនេះរកដំណោះស្រាយជូនដល់ពួកគាត់នោះក្រុមអ្នកតវ៉ាមកពីអតីតសហគមន៍បូរីកីឡានិងបង្កក់ដែលមានបញ្ហាដោយសារទំនាស់ដីធ្លីអស់ជាច្រើនឆ្នាំមកហើយនោះបានបន្តការតវ៉ារបស់ខ្លួនជាថ្មីទៀតនៅព្រឹកថ្ងៃប្រហ័សនេះនៅមុខសាលារាជធានីភ្នំពេញដោយទាមទារឲ្យលោកប៉ាសុជាតិវង្សអភិបាលរាជធានីភ្នំពេញចេញមុខរកដំណោះស្រាយពិតប្រាកដមួយជូនពួកគាត់តាមការសន្យាលោកពេជ្រលឹមខុនតំណាងសហគមន៍បូរីកីឡាបានថ្លែងថាលោកប៉ាសុជាតិវង្សដែលបានសន្យាក្រោយការឡើងកាន់តំណែងជាអភិបាលក្រុងតាំងពីដើមខែឧសភាថាស្វែងរកដំណោះស្រាយដល់អ្នកបូរីកីឡាដែលមានបញ្ហាដីធ្លីជាមួយក្រុមហ៊ុនផានអ៊ីមិចគឺលោកមិនបានធ្វើតាមការសន្យានោះទេដែលជាហេតុធ្វើឲ្យអ្នកភូមិបន្តរស់នៅលើគំនរសំរាមនិងក្រោមដំបូលតង់ធូរធ្លាយយ៉ាងវេទនាលោកបញ្ជាក់ថាការសន្យារបស់លោកអភិបាលក្រុងបានធ្វើឡើងតាំងពីមុនការបោះឆ្នោតក៏ប៉ុន្តែរហូតដល់ក្រោយការបោះឆ្នោតនេះទៀតដំណោះស្រាយក៏នៅតែមិនមានលោកបន្តថាប្រជាពលរដ្ឋរងគ្រោះអស់ជំនឿលើការសន្យារបស់លោកអភិបាលដោយទាមទារឲ្យមានដំណោះស្រាយជាក់លាក់មួយជាបន្ទាន់តំណាងសហគមន៍បូរីកីឡាបានបន្តឲ្យដឹងទៀតថាកាលពីមុនក្រុមអ្នកសហគមន៍ធ្លាប់ស្វែងរកឲ្យមានការធ្វើអន្តរាគមន៍ពីគ្រប់ស្ថាប័នទាំងរដ្ឋទាំងសង្គមស៊ីវិលក៏ប៉ុន្តែមិនទាន់ទទួលបានដំណោះស្រាយអ្វីឡើយហើយដូច្នេះក្តីសង្ឃឹមតែមួយចុងក្រោយរបស់អ្នកភូមិបូរីកីឡាគឺធ្វើការតវ៉ានៅមុខសាលារាជធានីភ្នំពេញដើម្បីសុំដំណោះស្រាយច្បាស់លាស់មួយពីលោកអភិបាលរាជធានីភ្នំពេញលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញមិនអាចតាក់ទងសុំការពន្យល់បានទេនៅព្រឹកថ្ងៃប្រហ័សនេះអតីតអ្នកភូមិបូរីកីឡាអះអាងថាពួកគេចំនួន45គ្រួសារក្នុងចំណោម107គ្រួសារមិនទាន់បានទទួលសំណងពីក្រុមហ៊ុនផានអ៊ីមិចហើយកំពុងបន្តរស់នៅកន្លែងចាស់ដែលពួកគាត់ធ្លាប់រស់នៅមុនពេលដែលក្រុមហ៊ុនបានបណ្ដេញចេញកាលពីឆ្នាំ2012គួរបញ្ជាក់ថាការតវ៉ារបស់អ្នកភូមិបូរីកីឡានិងបង្កក់កាលពីព្រឹកមិញនេះមានកម្លាំងសមត្ថកិច្ចចម្រុះប្រដាប់ដោយខែលនិងតំបន់ឆក់ប្រមាណជាង100នាក់បានរារាំងក្រុមអ្នកតវ៉ាផងដែរក៏ប៉ុន្តែមិនមានការប៉ះទង្គិចគ្នានោះទេកាលពីថ្ងៃប្រហ័សដែលជាថ្ងៃទី2នៃសវនាការបិទបញ្ចប់ការសួរដេញដោលសំណុំរឿង002វគ្គទី1សហព្រះរាជអាជ្ញាបានធ្វើសេចក្តីសន្និដ្ឋានបិទបញ្ចប់របស់ខ្លួនដែលដាក់បន្ទុកទៅលើជនជាប់ចោទសហព្រះរាជអាជ្ញាមានរយៈពេល3ថ្ងៃសម្រាប់ធ្វើសេចក្តីសន្និដ្ឋានរបស់ខ្លួនសវនាការនេះមានវត្តមានចូលរួមពីជនជាប់ចោទខៀវសំផននៅក្នុងបន្ទប់សវនាការប៉ុន្តែលោកនួនជាអតីតបងធំទី2បានស្ដាប់សវនាការពីចម្ងាយដោយសារតែបញ្ហាសុខភាពកាលពីថ្ងៃសុក្រម្សិលមិញសាលារាជធានីភ្នំពេញបានអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិធ្វើមហាបាតុកម្មហើយប៉ុន្តែកំណត់ចំនួនមនុស្សសាលារាជធានីភ្នំពេញបានអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិធ្វើមហាបាតុកម្មរយៈពេល3ថ្ងៃរបស់ខ្លួនគឺចាប់តាំងពីថ្ងៃទី23ដល់ថ្ងៃទី25តុលានេះហើយប៉ុន្តែអាជ្ញាធរបានអនុញ្ញាតឲ្យបាតុករមានតែ10000នាក់តែប៉ុណ្ណោះខណៈដែលគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថាអ្នកចូលរួមអាចមានចន្លោះពី2ទៅ50000នាក់ហើយការដង្ហែក្បួនមិនត្រូវមានមនុស្សច្រើននោះឡើយកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបឱសថគីណាល់ជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេអរគុណមេសាសម្រាប់ការប្រមូលព្រឹត្តិការណ៍ជាតិសំខាន់ៗដែលបានកើតឡើងតាំងពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងមកនេះសូមបញ្ជាក់ថាលោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនឹងវិលមកកាន់កម្ពុជាវិញនៅថ្ងៃច័ន្ទទី22តុលាបន្ទាប់ពីដំណើរនយោបាយការទូតនៅបស្ចិមលោកនិងនៅសហរដ្ឋអាមេរិកនេះបើតាមមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកនេះការត្រឡប់របស់លោកសំរងស៊ីនេះគឺនៅមុនមួយថ្ងៃនៃការធ្វើមហាបាតុកម្មរយៈពេល3ថ្ងៃរបស់គណៈបក្សសង្គ្រោះជាតិដែលក្រុងធ្វើចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25ខែតុលាខាងមុខនេះស្ថាប័នរដ្ឋនានាសម្រាប់រដ្ឋាភិបាលអាណត្តិទី5នេះបានតែងតាំងទីប្រឹក្សានិងជំនួយការរបស់ខ្លួនជាបន្តបន្ទាប់
ទីស្តីការគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីសុកអានមានទីប្រឹក្សានិងជំនួយការសរុបជាង60នាក់នេះបើយោងតាមព្រះរាជក្រឹត្យចុះថ្ងៃទី16តុលាការតែងតាំងទីប្រឹក្សានិងជំនួយការរបស់រដ្ឋាភិបាលក៏ដូចជារបស់ស្ថាប័នរដ្ឋនានានៅតែមានចំនួនច្រើនដដែលបើទោះបីជាមានការកាត់បន្ថយខ្លះនៅក្នុងស្ថាប័នខ្លះក្តីកញ្ចប់ថវិកាជាតិឆ្នាំ2014សម្រាប់រាជរដ្ឋាភិបាលអាណត្តិទី5នេះគឺគ្មានការកែងដំណើរឡើយបើទោះបីជាគណៈបក្សសង្គ្រោះជាតិនៅតែបន្តធ្វើព្រះហិការមិនចូលរួមប្រជុំសភាក៏ដោយនេះបើតាមការបញ្ជាក់របស់លោកឈៀងវុនប្រធានគណៈកម្មការកិច្ចការបរទេសនៃរដ្ឋសភាជាតិលោកឈៀងវុនបានអះអាងថាដើម្បីអនុម័តច្បាប់ថវិកានេះរដ្ឋសភាត្រូវការសម្លេងតែ50+1ប៉ុណ្ណោះអំពីគ្រោះទឹកជំនន់នៅកម្ពុជាមន្ត្រីធនធានទឹកបានឲ្យដឹងថាទឹកជំនន់ទន្លេមេគង្គនិងជំនន់ទឹកភ្លៀងដែលបានជន់លិចខេត្តរាជធានីមួយចំនួនរបស់កម្ពុជាអស់រយៈពេលជាង1ខែកន្លងទៅនេះបានចាប់ផ្ដើមស្រកទៅវិញហើយការស្រកស្រុតនៃទឹកជំនន់នៅពេលនេះក៏ជាសញ្ញាបញ្ជាក់ថាទឹកជំនន់បានដល់ពេលបញ្ចប់រដូវកាលរបស់ខ្លួនផងដែរខណៈការធ្លាក់ភ្លៀងចុងរដូវវស្សានឹងបន្តធ្លាក់បន្តិចបន្តួចរហូតដល់ដើមខែវិច្ឆិកាសពអាកាសយានិកកម្ពុជាជើងចាស់ដែលជួបគ្រោះថ្នាក់ធ្លាក់យន្តហោះនៅប្រទេសឡាវនឹងមកដល់កម្ពុជានៅរសៀលថ្ងៃទី19តុលានេះយោងតាមសារព័ត៌មានចិនស៊ីនហួររដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅប្រទេសឡាវបានបញ្ជាក់ថារដ្ឋាភិបាលឡាវនិងក្រុមហ៊ុននឹងផ្ដល់សំណងដល់ជនរងគ្រោះទាំងអស់ដែលបានស្លាប់ក្នុងឧបទ្ទវហេតុធ្លាក់យន្តហោះនេះគួរជំរាបជូនថារហូតមកទល់ថ្ងៃសៅរ៍ទី19តុលានេះក្រុមអ្នកសង្គ្រោះឡាវបានស្រង់សាកសពចំនួន30ចេញពីទឹកទន្លេមេគង្គជាកន្លែងដែលយន្តហោះរបស់ក្រុមហ៊ុនអាកាសចរឡាវធុន ATR 72បានធ្លាក់កាលពីថ្ងៃពុធទី16តុលាបណ្ដាលឲ្យអ្នកដំណើរនិងបុគ្គលិកបម្រើការលើយន្តហោះសរុបទាំងអស់49នាក់ស្លាប់បាត់បង់ជីវិតនៅប្រទេសម៉ាល់ឌីវការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅថ្ងៃសៅរ៍នេះបានពន្យាពេលហើយបន្ទាប់ពីមានអន្តរាគមន៍របស់កងកម្លាំងប៉ូលីសនេះបើតាមការប្រកាសរបស់ប្រធានគណៈកម្មាធិការបោះឆ្នោតម៉ាល់ឌីវគួររំលឹកថាកាលពីជាង1ឆ្នាំមុនមានអំពើហិង្សាមួយបានផ្ទុះឡើងដើម្បីទម្លាក់មេដឹកនាំប្រទេសម៉ាល់ឌីវម្ដងរួចមកហើយអាជ្ញាធរវេណេស៊ុយអេឡាបានចាប់ខ្លួនមនុស្ស4នាក់ដែលជាប់ពាក់ព័ន្ធទៅនឹងការរត់ពន្ធគ្រឿងញៀនប្រភេទកូកាអ៊ីនទម្ងន់1300គីឡូក្រាមទៅទីក្រុងប៉ារីពីរដ្ឋធានីការ៉ាកាសគិតត្រឹមថ្ងៃសុក្រម្សិលមិញអាជ្ញាធរវេណេស៊ុយអេឡាបានចាប់ខ្លួនមនុស្ស28នាក់ហើយដែលមានជាប់ពាក់ព័ន្ធនឹងការរត់ពន្ធគ្រឿងញៀននៅប្រទេសប៉ាគីស្ថានវិញនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោក Nawaz Sharif នឹងធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកដើម្បីជួបជាមួយសមាភាគីអាហ្វហ្គានីស្ថានក្នុងដំណើរការចរចាសន្តិភាពរវាងប្រទេសទាំងពីរបើតាមការឲ្យដឹងពីសេតវិមានបញ្ហាយុទ្ធនាការយន្តហោះគ្មានមនុស្សបើក drone ក៏ជារបៀបវារៈចម្បងមួយដែរនិយាយពីប្រទេសកូរ៉េខាងជើងនៅថ្ងៃសុក្រទី18តុលាកូរ៉េខាងជើងបានប្រកាសឲ្យដឹងពីការរកឃើញកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនបរទេសមួយចំនួនក្នុងការបង្កើតពលបច្ចេកវិទ្យាជាន់ខ្ពស់នៅក្បែរតំបន់ឧស្សាហកម្មកេសុងតំបន់ឧស្សាហកម្មកេសុងដែលទើបបានបើកឲ្យដំណើរការឡើងវិញកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅបន្ទាប់ពីបានបិទទ្វាររយៈពេល5ខែដោយសារតែភាពតានតឹងរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងកាលពីថ្ងៃសុក្រទី18តុលាម្សិលមិញនេះរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតបានប្រកាសឲ្យដឹងថាខ្លួននឹងមិនចូលកាន់តំណែងជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅដើមឆ្នាំក្រោយនេះទេអារ៉ាប៊ីសាអូឌីតបានចោទប្រកាន់ស្ថាប័នអន្តរជាតិមួយនេះថាមានភាពលំអៀងនិងគ្មានសមត្ថភាពក្នុងការដោះស្រាយវិបត្តិនៅសេរីក៏ដូចជាជម្លោះរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃមជ្ឈដ្ឋានទូទៅមើលឃើញថាការសម្រេចចិត្តចំនួន2ដែលធ្វើឡើងដោយអភិបាលក្រុងភ្នំពេញកាលពីដើមសប្តាហ៍នេះតាក់ទងទៅនឹងការវាយកំទេចអគារដែលសាងសង់មិនគោរពច្បាប់នៅជិតព្រះបរមរាជវាំងនិងការមិនអនុញ្ញាតឲ្យបិទហាងដោយពីមុននៅពេលមានការបាញ់បោះសេរីនោះទទួលបានការសាទរយ៉ាងខ្លាំងការសម្រេចយ៉ាងដូចនេះគឺបានធ្វើឡើងបន្ទាប់ពីមានការរិះគន់កន្លងមកនិងស្របតាមការប្រកាសធ្វើកំណែទម្រង់របស់គណបកកណ្ដាលអំណាចកាលពីពេលថ្មីៗនេះបន្ទាប់ពីការគាំទ្របានធ្លាក់ចុះយ៉ាងខ្លាំងតាមរយៈការបោះឆ្នោតអាណត្តិទី5ដែលទើបតែកន្លងទៅសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់ញឹមសុផល ចំណាត់ការចំនួន2ដែលបានលើកឡើងដោយលោកអភិបាលក្រុងភ្នំពេញថ្មីត្រូវបានអបអរពីគ្រប់មជ្ឈដ្ឋានកិច្ចស្វាគមន៍នេះបានធ្វើឡើងបន្ទាប់ពីលោក
ប៉ាសុជាតិវង្សអភិបាលក្រុងភ្នំពេញដែលឡើងបន្តពីលោកកែបជុតិមាកាលពីមុនបោះឆ្នោតជាតិនោះបានប្រកាសវាយគំទេចអគារខុសច្បាប់ចំនួន2ដែលសាងសង់មិនគោរពច្បាប់នៅក្នុងតំបន់ហាមឃាត់ក្បែរព្រះបរមរាជវាំងនិងមួយទៀតគឺការកែតម្រូវទៅរកផ្លូវត្រូវវិញដោយតម្រូវឲ្យដាក់ទោសតែអ្នកប្រព្រឹត្តតែប៉ុណ្ណោះប្រសិនបើមានការបាញ់បោះសេរីក្នុងហាងហើយមិនអនុញ្ញាតឲ្យបិទហាងទាំងមូលដោយកាលពីមុនឡើយចំពោះរឿងរៀបចំវាយអគារដែលខុសច្បាប់លោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញបានថ្លែងថាមន្ត្រីសាលាក្រុងកំពុងតែធ្វើលិខិតប្រាប់ទៅម្ចាស់អគារដែលមានកំហុសលើគេរំចាំលិខិតពីខាងសាលាក្រុងសិនណាពួកក្រុងកំពុងទូលិខិតជូនដំណឹងទៅរឿងការណែវាយអគារនឹងសិនតាក់ទងទៅនឹងការចាត់វិធានការដូចនេះលោកកែមលីអ្នកវិភាគសង្គមនិងនយោបាយឯករាជ្យនៃប្រទេសកម្ពុជាបានកត់សម្គាល់ថាវាគឺជាការខាតបង់មួយដ៏ធំសម្រាប់អ្នកវិនិយោគក៏ប៉ុន្តែអាជ្ញាធរត្រូវតែធ្វើដើម្បីជាគំរូដល់អ្នកឯទៀតដល់មានការត្រូវរកទីប្រព័ន្ធទីមានតែបាត់យើងអាចធ្វើសំណងចិនបានខ្ញុំសង្ឃមកទៅវិញមួយក្នុងការត្រូវការឯកភាពចូលណាបណ្ណាណាប្រព័ន្ធតែវាធំចឹងការវៃចោលហ្នឹងវាខាតទៅដល់អ្នកវិនិយោគទៅបើសិនជាយើងមិនហើយអានោះវាជារឿងល្អប៉ុន្តែពេលធ្វើហើយអីហើយស្រាប់តែវៃចោលអានោះវាល្អទេក៏ប៉ុន្តែបើសិនជាមិនចាត់វិធានការអញ្ចឹងធ្វើវាអាចឲ្យមានតែតែសំណងនៅក្នុងទីក្រុងក៏ប៉ុន្តែចាប់ពីពេលហ្នឹងទៅត្រូវការឲ្យមានការសម្រេចចិត្តច្បាស់លាស់ចំពោះការដាក់ទោសទៅលើអ្នកប្រព្រឹត្តនៅពេលមានការបាញ់បោះសេរីលោកកែមលីបានសម្ដែងនឹងការគាំទ្រហើយរិះគន់នៅវប្បធម៌នីតិរដ្ឋភាពខ្ញុំក៏ទៅសំស្របហើយព្រោះម្ចាស់ហាងគ្នារស់ស៊ីលោកពូទេអ្នកដែលញ៉ាំទៅផឹកទៅដើមស្អីគ្នាតែជាអ្នកអស់ហេតុពីច្រើនក៏ប៉ុន្តែដោយសារតែសង្គមយើងបង្កើតឲ្យមានគេហៅថាវប្បធម៌នីតិរដ្ឋភាពមិនជាអ្នកបាញ់បោះជាមេជាអ្នកមានខ្នងជាពូអ្នកធំជាអ្នកដែលមានកាយនៅលើស្មាយចឹងទៅរួចខ្លួនចឹងវាធ្វើឲ្យបាញ់បោះវាកាន់តែច្រើនឡើងចឹងហើយគឺខកបាក់បោះទៅលើក្រុមរបស់គាត់ជាមួយនឹងចំណុចទី2តាក់ទងទៅនឹងការបាញ់បោះក្នុងហាងនេះម្ចាស់ហាងលក់ដូរគ្រឿងហូបចុក Beer Garden និងក្លឹបរាត្រីទាំងអស់សុទ្ធតែបានគាំទ្រនៅចំណាត់ការរបស់លោកចៅហ្វាយក្រុងថ្មីលោកសុវណ្ណថាម្ចាស់ហាង Beer Garden ពន្លឺថ្មីមានទីតាំងនៅតំបន់ទួលគោករាជធានីភ្នំពេញជាអាជីវករមួយរូបក្នុងចំណោមអាជីវករដែលមានហាងនិងក្លឹបទាំងអស់បានថ្លែងយ៉ាងដូចនេះថាជួយក្រុងថ្មីគាត់ធ្វើទៅត្រឹមត្រូវព្រោះអ្នកដែលព្រឹត្តត្រូវតែទទួលទោសតាមច្បាប់ដូចខ្ញុំបើកហាងហ្នឹងខ្ញុំបង់ពន្ធជូនរដ្ឋបើសិនជាចៅហ្វាយក្រុងថ្មីគាត់មានចំណាត់ការបែបហ្នឹងខ្ញុំពិតជារីករាយព្រោះអីបើសិនជាអ្នកមកផឹកម៉ាស៊ីនឹងគាត់បាញ់បោះអីហ្នឹងទៅវាធ្វើឲ្យទី1ខ្ញុំជាជនរងគ្រោះអត់រយុទ្ធធរឲ្យហើយបែរជាគាត់មកបិទរបរស៊ីរបស់ខ្ញុំទៀតអញ្ចឹងចំណាត់ការលើកមកអត់ពេញចិត្តទេព្រោះអីខ្ញុំអត់មានអាវុធទេខ្ញុំជាពលរដ្ឋរកស៊ីសុចរិតតែបើគាត់ថាអ្នកណាប់អញចាប់អ្នកនឹងបានយកផ្ដំទៀតទោសតាមផ្លូវច្បាប់ទៅមករកគ្រោះមកជន់គេបាញ់ភាសាហើយជារត់អត់បានលុយហើយមកបិទខ្ញុំទៀតខ្ញុំបានអីខ្ញុំជីវិតជាទូទៅការបាញ់បោះសេរីកន្លងមកនៅក្នុងហាងលក់ដូរគ្រឿងហូបចុកលក់គ្រឿងក្លែមនិងស្រាបៀរត្រូវអាជ្ញាធរចុះបិទហាងជាបន្ទាន់ការបិទចង្វាក់អាជីវកម្មដ៏ទាន់ហន់នេះមិនត្រឹមតែមានការខាតបង់ទៅដល់ថៅកែហាងនោះទេគឺវាប៉ះពាល់ទៅដល់អ្នកដែលមិនដឹងអីជាច្រើនទៀតដែលបម្រើការងារនៅទីនោះដូចជាអ្នករត់តុអ្នកទទួលភ្ញៀវចុងភៅចម្អិនអាហារអ្នកភ្លេងជាដើមស្ត្រីផ្សព្វផ្សាយស្រាបៀរ Tiger ឈ្មោះគង់សុផលបានប្រាប់វិទ្យុបារាំង RFE ថាផ្នែកលក់ភេសជ្ជៈគ្រឿងស្រវឹងក៏ត្រូវអត់ការងារធ្វើភ្លាមៗដែរប្រសិនបើមានការបាញ់បោះហើយបិទហាងដោយកាលពីមុនប៉ះពាល់បើយើងគេបិទហាងហ្នឹងទៅបើគេអត់មានហាងដាក់ឲ្យដល់ថាគេមិនឈប់យើងបើខ្ញុំយល់ថាចេះបើមានការបោះបាញ់នៅក្នុងហាងបើកណ្ដឹងខ្ញុំសូមឲ្យចាប់អ្នកដៃដល់បើថាប៉ះពាល់ច្រើនទាំងនារីរត់តុកទាំងនារីអូតតែទាំងអ្នកលក់វិយាទាំងអីទាំងអស់តែខាងហ្នឹងក៏មានការប៉ះពាល់ដែរឥឡូវខាងក្រុមហ៊ុនខ្ញុំបើហាងដែលគេអត់ត្រូវការនារីប្រហែលជាគេទៅចាប់កងត្រានារីហ្នឹងបើគេមានបិទហាងអញ្ចឹងបើរកហាងបានប្រហែលជាប្រឈមនារីហ្នឹងទៀតជាមួយគ្នានេះលោកសមូរ៉ាប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារកម្ពុជាបានបន្ទោសទៅលើការប្រើប្រាស់អាវុធមិនត្រឹមត្រូវតាមបទដ្ឋានការងារដែលនេះគឺជាការទទួលខុសត្រូវរបស់រដ្ឋាភិបាល
ពលគឺមិនមានហេតុផលអ្វីទាល់តែសោះដោយខឹងគោទៅវាយរទេះគឺមានន័យថាអ្នកដទៃជាអ្នកបាញ់ហើយរត់បាត់ដល់ទៅជាប់គឺជាប់ម្ចាស់ហាងដូចនេះប្រធានសហជីពដែលធ្វើការជាមួយនឹងសេវាកម្មអ្នកបម្រើការងារនៅក្នុងភោជនីយដ្ឋានស្ត្រីផ្សព្វផ្សាយស្រាបៀររូបនេះយល់ថាមានសារៈសំខាន់ចំពោះការប្រកាសរបស់អាជ្ញាធរក្រុងក្នុងការទម្លាក់កំហុសទៅលើតែអ្នកប្រព្រឹត្តដោយមិនមានការរាលដាលអ្វីដែលគាត់លើកឡើងវាជារឿងមួយត្រឹមត្រូវបើសិនជាមានការបាញ់បោះទៅបិទហាងវាអត់ត្រឹមត្រូវទេព្រោះវាប៉ះពាល់ទៅដល់កម្មករផ្សេងទៀតហើយពេលខ្លះទៅកែហាងក៏គាត់អត់បានដឹងរឿងរ៉ាវដែរដល់បិទហាងទៅវាប៉ះពាល់ដល់អាជីវកម្មរបស់គាត់ដែរអ្វីដែលសំខាន់គឺជាការទូទៅរបស់អាជ្ញាធររដ្ឋក្នុងការគ្រប់គ្រងសុវត្ថិភាពជូនប្រជាពលរដ្ឋហើយតែគេហ្នឹងការគ្រប់គ្រងអាវុធជាតិផ្ទុះជាដើមព្រោះនៅកន្លែងផឹកស៊ីមិនមែនជាកាតព្វកិច្ចអីត្រូវយកកំភ្លើងយកអីហ្នឹងទៅកន្លែងផឹកស៊ីទេផុតភារកិច្ចរបស់គាត់គាត់ត្រូវទុកនៅកន្លែងរបស់គាត់នេះជាយើងឃើញថាវាជាយុទ្ធសាស្ត្រមួយថ្មីសំខាន់គឺពង្រឹងសមត្ថភាពរដ្ឋាភិបាលទៅពង្រឹងសមត្ថភាពខ្លួនឯងក្នុងការគ្រប់គ្រងអាវុធជាតិផ្ទុះជាដើមហ្នឹងហើយពង្រឹងសន្តិសុខសម្រាប់ប្រជាពលរដ្ឋហើយបើសិនជាមានបញ្ហាត្រូវតែចាប់ជនល្មើសដើម្បីឲ្យមានការទូទៅគឺថាការបិទហាងក៏អីហ្នឹងមិនមែនជាដំណោះស្រាយទេសូមបញ្ជាក់ថាការប្រកាសរបស់លោកចៅហ្វាយក្រុងប៉ាសុជាតិវង្សនៅចំណុចសំខាន់ៗដែលជាចំណុចអវិជ្ជមានកន្លងមកត្រូវគេមើលឃើញថាគឺជាផ្នែកមួយនៃការកែតម្រង់អរិយាប័ត្រខុសឆ្គងក្នុងសង្គមដែលបានអនុវត្តកាលពីមុនមកដោយពុំមានការគាំទ្រជាទូទៅព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC អរគុណសុផលដែលបានលើកឡើងថាសាលាក្រុងភ្នំពេញចាប់ផ្ដើមកែតម្រូវការងារដែលមានកំហុសឆ្គងពីអតីតកាលរៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី19សូមរីករាយសិក្សាជាមួយយើងដូចតទៅ Radio France Internationale présente Comment vont les affaires? មេរៀនទី19ទិវាកោតកម្មនិងទិវាបើកប្រាក់បៀវត្សនៅថ្ងៃនោះខ្ញុំបានមកដល់ការិយាល័យដោយមានការយឺតយ៉ាវអស់ជាង1ម៉ោងទីក្រុងប៉ារីត្រូវបានរាំងស្ទះដោយសារកោតកម្មមួយនៃពួកបុគ្គលិកនៅក្រសួងដឹកជញ្ជូនសាធារណៈ Eh bien, Daniel, tu es en retard ce matin. Il y a une grève, pas de métro, pas de bus, j'ai dû marcher, je suis épuisée. Ne t'inquiète pas, moi aussi je viens d'arriver. C'est la faute des syndicats. La faute des syndicats? Oui, les syndicats incitent les salariés à faire grève et après, c'est la crise. Eh bien, Françoise, qu'est-ce qui se passe? Il y a encore une grève des transports, encore les syndicats, encore eux. Ah, c'est bien vous, Françoise. Vous ne les aimez vraiment pas. Oh non, alors. Et c'est pas fini. Demain, grève générale dans le service public. Vous connaissez les syndicats français, Daniel? Oui, la CF. La CFDT, c'est-à-dire la Confédération Française Démocratique du Travail. Ce n'est pas tout. Il y a aussi la CGT. Oui, la CGT, la Confédération Générale du Travail. Ah, il y a aussi FO? FO, Force Ouvrière. Et il y en a d'autres. Mais quelle est la différence entre tous ces syndicats? Des différences idéologiques. Mais ils défendent tous les droits des salariés. Quels droits? Le SMIC, salaire minimum interprofessionnel de croissance, le temps de travail, les congés payés et le droit à la formation continue. តែប៉ុន្មាននាទីប៉ុណ្ណោះលោកពុទ្ធទីបងបានពន្យល់ខ្ញុំថាដោយសារពួកសហជីពនេះហើយបានជាអ្នកធ្វើការបារាំងទាំងអស់បានសម្រេចក្នុងការទាមទារប្រាក់បៀវត្សតិចបំផុតរយៈពេលប្រកបការងារតែ39ម៉ោងក្នុងមួយសប្តាហ៍និងមានសិទ្ធិបន្តការហាត់រៀនជាបន្ថែមប៉ុន្មានពេលបន្ទាប់មកខ្ញុំកំពុងតែធ្វើការជាមួយភ្នាក់ងារពាណិជ្ជកម្មពីររូបគឺអ៊ីសាបែលនិងហ្វីលីបស្រាប់តែលោកពទីបងចូលមកកាន់ការិយាល័យដោយហុចស្រោមសម្បត្តិឲ្យម្នាក់មួយ Voilà pour toi, Philippe.
Et voilà pour vous, Isabelle. Non, c'était pas pour moi. C'est pour toi, Isabelle. Oh, pardon. C'est dommage, j'aimerais bien avoir le salaire de Philippe. Eh bien, les cotisations salariales ne diminuent pas. Et les cotisations patronales. Cotisation salariale, cotisation patronale. Et oui, on ne peut pas avoir les avantages sociaux sans cotisation. Je ne comprends pas. C'est simple, le salaire brut n'est pas égal au salaire net. Et oui, le salarié doit cotiser. Il doit payer par exemple une assurance chômage, une assurance maladie, une assurance vieillesse. Ces cotisations sont déduites de son salaire brut. Ce sont les cotisations salariales. Tu comprends maintenant qu'il y a une différence entre salaire brut et salaire net. Quand tu vas chercher un travail, on va t'annoncer le salaire brut. Il faut enlever environ 20% pour avoir le salaire net. 20% de cotisation salariale, mais 50% de cotisation patronale. Oh, c'est compliqué. Tiens, par exemple, une personne au SMIC gagne environ 6 000 francs bruts par mois. Le patron paie 6 000 francs, plus 50% de charges patronales, c'est-à-dire 9 000 francs. Le patron paie 3 000 francs de charges. Et le salarié? Eh bien, le salarié, il gagne 6 000 francs moins 20% de charges, c'est-à-dire 4 800 francs. Eh bien, alors moi, je paie aussi des cotisations salariales? Non, pas vous, Daniel. Vous êtes stagiaire. Vous ne percevez pas de salaire, mais des indemnités de stage. Alors, vous ne payez pas de charges. D'ailleurs, je viens de finir votre bulletin de paie. Vous pouvez passer le prendre. ដូច្នេះបុគ្គលិកធ្វើការនឹងម្ចាស់សហគ្រាសបារាំងចូលរួមក្នុងការបង់ប្រាក់វិភាគទានឲ្យដល់អង្គការការពារផលប្រយោជន៍សង្គមដូចជាឧបត្ថម្ភនៅពេលមានជំងឺការធានារ៉ាប់រងចំពោះភាពឥតការធ្វើនិងការចូលនិវត្តន៍ប្រាក់វិភាគទានទាំងនេះដែលដកហូតចេញពីប្រាក់បៀវត្សដុលគឺ salaire brut មានឈ្មោះថាប្រាក់វិភាគទាននៃបុគ្គលិកធ្វើការបារាំងហៅថា cotisation salariale ប្រាក់វិភាគទានមួយផ្នែកទៀតបង់ដោយម្ចាស់សហគ្រាសឈ្មោះថាប្រាក់វិភាគទាននៃម្ចាស់សហគ្រាសបារាំងហៅថា cotisation patronale ដូច្នេះនៅទីបំផុតអ្នកធ្វើការម្នាក់ៗបើកប្រាក់បៀវត្សត្រឹមគឺ salaire net ដ៏ច្បាស់លាស់មួយដែលជាប្រាក់បៀវត្សដុលដកប្រាក់វិភាគទាននៃបុគ្គលិកធ្វើការចេញ Que fais-tu, Françoise? Je consulte le Minitel. Pourquoi? J'interroge la RATP pour savoir si la grève continue. លោកអ្នកនាងប្រហែលជាមិនបានដឹងទេថា RATP ជាពាក្យកាត់នៃសហគ្រាសសាធារណៈបារាំងដែលគ្រប់គ្រងការដឹកជញ្ជូនអ្នកដំណើរនៅទីក្រុងប៉ារីដោយជារថភ្លើងក្រោមដីគឺមេត្រូនិងរថយន្តក្រុងហៅថា bus. Je peux regarder, je ne sais pas me servir du Minitel. C'est très simple. Tu composes le 3615 sur le téléphone. Tu entends la tonalité aiguë? Appuie sur la touche connexion du Minitel. Après, raccroche le téléphone. Bien. Tu es en ligne avec le serveur de la RATP. Suis les instructions à l'écran. តើលោកអ្នកនាងធ្លាប់ដែរឮគេនិយាយអំពី Minitel ឬទេជនជាតិបារាំងនាំគ្នាវក់ប្រើម៉ាស៊ីន ordinateur នេះដើម្បីរកព័ត៌មានដែលគេត្រូវការនៅគ្រប់មជ្ឈដ្ឋានទាំងអស់ឧទាហរណ៍ដូចជានៅថ្ងៃនេះគេត្រូវការរកព័ត៌មានទាក់ទងនឹងចលនាកោតកម្មនៅទីក្រុងប៉ារី Alors, quelles sont les nouvelles? Suite à une grève du personnel CFDT, CGT et FO, le trafic reste très perturbé sur tout le réseau RATP. En moyenne, un métro sur 4 circule et un bus sur 5 circule. Et les syndicats disent qu'ils défendent les droits des salariés.
Eh bien moi, ce soir, je vais mettre 2 heures pour rentrer chez moi. Chez moi, chez toi, chez lui ជាសព្វនាមផ្ទាល់ខ្លួនសង្កត់ឲ្យតម្លៃទៅលើនាមមួយឬក៏សព្វនាមមួយដែលអាចប្រើនៅពីក្រោយអយតនិបាតគឺ preposition Voilà pour toi, Philippe. Et voilà pour vous, Isabelle. Ah non, ce n'est pas pour moi. C'est pour toi, Isabelle. Soom អញ្ជើញជួប Daniel ជាថ្មីម្ដងទៀតក្នុងការស្គាល់សហគ្រាសបារាំងប៉ារ៉ាហ្សិមជាលើកដំបូងនិងសូមរងចាំហាត់រៀនរបៀបនិយាយភាសាបារាំងនៅក្នុងសហគ្រាសនៅសប្តាហ៍នោះកោតកម្មមួយកើតមានឡើងនៅទីក្រុងប៉ារីផ្ដួចផ្ដើមឡើងដោយពុករលឹកនៃក្រសួងដឹកជញ្ជូន François Vitel ចោទប្រកាន់ពួកសហជីព Et les syndicats disent qu'ils défendent les droits des salariés. ថ្ងៃនោះក៏ជាថ្ងៃបើកប្រាក់បៀវត្សដែរនិងជាឱកាសមួយនាំឲ្យយើងស្គាល់នៅខ្លឹមសារនៃសម្បត្តិបង្កាន់ដៃបៀវត្សបារាំង Eh bien, les cotisations salariales ne diminuent pas. Et les cotisations patronales. នៅទីបញ្ចប់សូមរងចាំហាត់រៀនការប្រើសព្វនាមផ្ទាល់ខ្លួនសង្កត់ឲ្យតម្លៃទៅលើនាមនិងសព្វនាមមួយនិងការប្រើកិរិយាសព្ទក្នុងពេលវេលាអតីតកាលថ្មីៗបារាំងហៅថា passé récent. Ne t'inquiète pas. Moi aussi, je viens d'arriver. ដូច្នេះសូមកុំភ្លេចណាត់ជួបក្រុមហ៊ុន Paragem កំខានតាមរយៈ RFEភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកអ្នកស្ដាប់វិទ្យុបារាំង RFI កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនឹងវិលមកកាន់កម្ពុជាវិញនៅថ្ងៃច័ន្ទទី22ដុល្លារបន្ទាប់ពីដំណើរនយោបាយការទូតនៅបស្ចិមលោកនិងនៅសហរដ្ឋអាមេរិកនេះបើតាមមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកមិញនេះការត្រឡប់របស់លោកសំរងស៊ីនេះគឺធ្វើឡើងនៅមុនមួយថ្ងៃនៃការធ្វើមហាបាតកម្មរយៈពេល3ថ្ងៃរបស់គណៈបក្សសង្គ្រោះជាតិដែលក្រុងធ្វើចាប់ពីថ្ងៃទី23ដល់ថ្ងៃទី25ខែតុលាខាងមុខនេះស្ថាប័នរដ្ឋនានាសម្រាប់រដ្ឋាភិបាលអាណត្តិទី5នេះបានតែងតាំងទីប្រឹក្សានិងជំនួយការរបស់ខ្លួនជាបន្តបន្ទាប់ទីស្តីការគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីសុកអានមានទីប្រឹក្សានិងជំនួយការសរុបជាង60នាក់នេះបើយោងតាមព្រះរាជក្រឹត្យចុះថ្ងៃទី16តុលាការតែងតាំងទីប្រឹក្សានិងជំនួយការរបស់រដ្ឋាភិបាលក៏ដូចជារបស់ស្ថាប័នរដ្ឋនានានៅតែមានចំនួនច្រើនដដែលបើទោះបីជាមានការកាត់បន្ថយនៅក្នុងស្ថាប័នខ្លះក្តីកញ្ចប់ថវិកាជាតិឆ្នាំ2014សម្រាប់រាជរដ្ឋាភិបាលអាណត្តិទី5នេះគឺគ្មានការកៀងដំណើរឡើយបើទោះបីជាគណៈបក្សសង្គ្រោះជាតិនៅតែបន្តធ្វើពហិការមិនចូលរួមប្រជុំសភាក៏ដោយនេះបើតាមការបញ្ជាក់របស់លោកឈៀងវុនប្រធានគណៈកម្មការកិច្ចការបរទេសនៃរដ្ឋសភាជាតិលោកឈៀងវុនបានអះអាងថាដើម្បីអនុម័តច្បាប់ថវិកានេះរដ្ឋសភាត្រូវការតែសម្លេង50+1ប៉ុណ្ណោះអំពីគ្រោះទឹកជំនន់នៅកម្ពុជាមន្ត្រីធនធានទឹកបានឲ្យដឹងថាទឹកជំនន់ទន្លេមេគង្គនិងជំនន់ទឹកភ្លៀងដែលបានជន់លិចខេត្តរាជធានីមួយចំនួនរបស់ប្រទេសកម្ពុជាអស់រយៈពេលជាង1ខែកន្លងទៅនេះបានចាប់ផ្ដើមស្រកទៅវិញហើយការស្រកស្រិតនៃទឹកជំនន់នៅពេលនេះក៏ជាសញ្ញាបញ្ជាក់ថាទឹកជំនន់បានដល់ពេលបញ្ចប់រដូវកាលរបស់ខ្លួនផងដែរខណៈការធ្លាក់ភ្លៀងចុងរដូវវស្សានឹងបន្តធ្លាក់បន្តិចបន្តួចរហូតដល់ខែវិច្ឆិកាគឹមយុទ្ធនារាយការណ៍លម្អិត
លោកច័ន្ទយុធានាយករដ្ឋការឡៃក្រសួងធនធានទឹកនិងឧតុនិយមបានថ្លែងប្រាប់វិទ្យុបារាំងនៅថ្ងៃសៅរ៍ថាស្ថានភាពទូទៅនៃទឹកជំនន់ដែលជន់លិចនៅតាមបណ្ដាខេត្តនានាក្នុងប្រទេសកម្ពុជាមានភាពធូរស្រាលច្រើនហើយរហូតដល់ពេលនេះបើទោះបីជាទឹកនៅបន្តលិចខេត្តមួយចំនួនក៏ដោយបើតាមលោកច័ន្ទយុធាទឹកនៅបន្តលិចក្រុងសេរីសោភ័ណ្ឌនិងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយជន់លិចនៅក្នុងខេត្តកំពង់ធំក៏ប៉ុន្តែមិនមានសភាពធ្ងន់ធ្ងរនោះទេលោកបន្តថាទឹកជំនន់ទន្លេមេគង្គបានធូរស្រាលទាំងស្រុងមិនមានចំនួនបន្តទៀតទេចំណែកចំនួនទឹកភ្លៀងក៏ចាប់ផ្ដើមស្រកជាច្រើនផងនោះហើយថាទឹកជំនន់ក៏ដល់ពេលវេលាបញ្ចប់រដូវកាលរបស់ខ្លួនទាំងស្រុងផងដែរចាប់ពីពេលនេះតទៅមន្ត្រីធនធានទឹកដដែលបានបញ្ជាក់ថាជារួមស្ថានភាពអាកាសធាតុនិងទឹកជំនន់គឺបានធូរស្រាលក៏ប៉ុន្តែសម្រាប់ការធ្លាក់ភ្លៀងនៅតែបន្តតែមិនមែនភ្លៀងជាប្រព័ន្ធនោះទេគឺជាការធ្លាក់ភ្លៀងចុងរដូវវស្សាតែប៉ុណ្ណោះបើតាមលោកច័ន្ទយុធាភ្លៀងចុងរដូវវស្សាអាចនៅបន្តធ្លាក់រហូតដល់ចុងខែតុលាសម្រាប់តំបន់ខ្ពង់រាបហើយតំបន់ទំនាបកណ្ដាលនិងមាត់សមុទ្រការធ្លាក់ភ្លៀងអាចបន្តអូសបន្លាយដល់សប្តាហ៍ទី2នៃខែវិច្ឆិកាដោយឡែកលោកខ្ញុំបណ្ដាអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាគិតត្រឹមថ្ងៃសុក្រទី18ខែតុលាចំនួនមនុស្សស្លាប់ដោយសារទឹកជំនន់បានកើនឡើងដល់139នាក់លោកបន្តថាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកំពុងបូកសរុបផលប៉ះពាល់ផ្សេងៗទៀតដែលបង្កឡើងដោយទឹកជំនន់លោកអ៊ុយសំអាតប្រធាននាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយនៃកាកបាទក្រហមកម្ពុជាបានថ្លែងថាកាកបាទក្រហមកម្ពុជានិងអាជ្ញាធរតាមខេត្តបានផ្ដល់ជំនួយសង្គ្រោះបន្ទាន់ដល់គ្រួសារដែលរងគ្រោះដោយទឹកជំនន់បានប្រមាណជិត 40,000 គ្រួសារហើយនឹងបន្តសកម្មភាពជួយជាបន្តបន្ទាប់ទៀតរបាយការណ៍នានារបស់អង្គការក្រៅរដ្ឋាភិបាលបង្ហាញថាគ្រោះទឹកជំនន់នៅក្នុងឆ្នាំនេះបានប៉ះពាល់ដល់ខេត្តក្រុងចំនួន15នៃខេត្តក្រុង24ទូទាំងប្រទេសស្រូវវស្សាប្រមាណជាង 12,000 ហិកតាបានលិចលង់និងខូចខាតប្រជាពលរដ្ឋប្រមាណជាង 80,000 នាក់បានប៉ះពាល់និងសាលារៀនប្រមាណជាង 500 ខ្នងបានលិចលង់នៅប្រទេសម៉ាល់ឌីវការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅថ្ងៃសៅរ៍នេះបានពន្យាពេលហើយបន្ទាប់ពីមានអន្តរាគមន៍របស់កងកម្លាំងប៉ូលីសនេះបើតាមការប្រកាសរបស់ប្រធានគណៈកម្មាធិការបោះឆ្នោតម៉ាល់ឌីវគូរំលឹកថាកាលពីជាង1ឆ្នាំមុនមានអំពើហិង្សាមួយបានផ្ទុះឡើងដើម្បីទម្លាក់មេដឹកនាំប្រទេសម៉ាល់ឌីវម្ដងរួចមកហើយអាជ្ញាធរវេណេស៊ុយអេឡាបានចាប់ខ្លួនមនុស្ស4នាក់ដែលជាប់ពាក់ព័ន្ធនឹងការរត់ពន្ធគ្រឿងញៀនប្រភេទកូកាអ៊ីនទម្ងន់ 1,300 គីឡូក្រាមទៅទីក្រុងប៉ារីពីរដ្ឋធានីការ៉ាកាសគិតត្រឹមថ្ងៃសុក្រម្សិលមិញអាជ្ញាធរវេណេស៊ុយអេឡាបានចាប់ខ្លួនមនុស្ស28នាក់ហើយដែលមានជាប់ពាក់ព័ន្ធនឹងការរត់ពន្ធគ្រឿងញៀននៅប្រទេសប៉ាគីស្ថានវិញនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោកណាវ៉ាសារីហ្វនឹងធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកដើម្បីជួបជាមួយសមាភាគីអាហ្វហ្គានីស្ថានក្នុងដំណើរការចរចាសន្តិភាពរវាងប្រទេសទាំងពីរបើតាមការឲ្យដឹងពីសតវិមានបញ្ហាយុទ្ធនាការយន្តហោះគ្មានមនុស្សបើកដ្រូនក៏ជារបៀបវារៈចម្បងមួយដែរនិយាយពីប្រទេសកូរ៉េខាងជើងនៅថ្ងៃសុក្រទី18តុលាកូរ៉េខាងជើងបានប្រកាសឲ្យដឹងពីការរកឃើញកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនបរទេសមួយចំនួនក្នុងការបង្កើតប៉ូលបច្ចេកវិទ្យាជាន់ខ្ពស់នៅក្បែរតំបន់ឧស្សាហកម្មកេសុងតំបន់ឧស្សាហកម្មកេសុងដែលទើបបានបើកឲ្យដំណើរការឡើងវិញកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅបន្ទាប់ពីបានបិទទ្វាររយៈពេល5ខែដោយសារតែភាពតានតឹងរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងយើងស្ដាប់គូចគុនធីរ៉ានេះជាព័ត៌មានដែលចុះផ្សាយដោយកាសែតផ្លូវការរឿងជើងឈ្មោះ KCNA យោងតាមកាសែតកិច្ចព្រមព្រៀងត្រូវបានរកឃើញជាមួយក្រុមហ៊ុនបរទេសមកពីអាស៊ីអាគ្នេយ៍និងមជ្ឈមបូព៌ាដើម្បីអភិវឌ្ឍតំបន់ពោលបច្ចេកវិទ្យាទំនើបមួយនៅក្បែរតំបន់ឧស្សាហកម្មកេសុងក្នុងចំណោមក្រុមហ៊ុនបរទេសទាំងនោះមានមកពីប្រទេសសិង្ហបុរីឬមួយក៏កោះហុងកុងជាដើមក្រៅពីនោះគម្រោងអភិវឌ្ឍតំបន់ពោលបច្ចេកវិទ្យាទំនើបក៏បានព្រមព្រៀងឲ្យមានការចូល